ការនៃប្លង់កាត់តាមចំណុចមួយផងនិងកាត់តាមបន្ទាត់មួយផងនេះជាបន្ទាត់ទីមានស្ថាបកម្មបន្ទាត់មួយបន្ទាត់ L បន្ទាត់ L នេះសម័យកាលបារាមីតសម័យកាលបន្ទាត់ L នេះមានមេគុណប្រាប់ទិសយើងមើល A វាគឺស្មើនឹង1 B ស្មើនឹង2 C ស្មើនឹងកន្លះមេគុណប្រាប់ទិសបន្ទាត់ L នេះយើងស្គាល់ហើយចំណុច A នេះក៏យើងស្គាល់ដែរមានន័យថាក្នុងប្លង់មួយនេះជាប្លង់មួយយើងស្គាល់យើងស្គាល់អីយើងស្គាល់យើងស្គាល់ថាប្លង់នេះកាត់តាមចំណុច A វាកាត់តាមចំណុច A ប្លង់កាត់ចំណុច A ហើយមានបន្ទាត់មួយទៀតបន្ទាត់បន្ទាត់ L បន្ទាត់ L ហ្នឹងកាលណាមានបន្ទាត់ L តែមានមេគុណរបស់ទិសអុយបិទទៅអុយបិទទៅអុយហើយយើងចាត់ទុកថា B កន្លែងនេះមួយចុះ B B ជាចំណុចមួយនៃបន្ទាត់ L ទីងាយហូបបានហូប B ចាំបីហូប B យើងឲ្យទេតម្លៃណាមួយទៅយើងអាចហូប B បានហើយប៉ះនឹងដល់វិញនិយាយគឺចាំឲ្យទេស្មើនឹង0ទៅអាចហូប B បានអញ្ចឹងយើងដឹងឲ្យទៅ AB គុណនឹងអុយនេះបន្ទាត់នេះបន្ទាត់នេះតាមទៅវិញទៅអុយ AB គុណនឹងអុយផលគុណនៃវិញទៅជាវិញទៅមួយផលគុណនៃពីរវិញទៅជាវិញទៅមួយវិញទៅ N វិញទៅ N នេះកែងនឹងកាយនឹងកាយនឹងប្លង់កាយនឹងប្លង់កាយនឹងវិកតឺ AB ផងកាយនឹងអុយមកកាយនឹងប្លង់អញ្ចឹងវិកតឺហៅវិកតឺ N អញ្ចឹងវិកតឺ N នេះយើងរកបានដោយសារថាយើងស្គាល់ AB ស្គាល់ហើយព្រោះ A ចំណុច A ស្គាល់ B ស្គាល់អុយស្គាល់យើងអាចរក N បានអញ្ចឹង N នេះជាវិកតឺមួយកាយនឹងប្លង់កាយនឹងប្លង់អញ្ចឹងដើម្បីរកសេចក្តីការប្លង់នេះយើងដឹងហើយយើងស្គាល់ថាវាមានវិកតឺមួយ N កាយនឹងវាហើយហើយយើងស្គាល់ជាថា A នឹងជាចំណុចនៃប្លង់ទៀតអញ្ចឹងដើម្បីរកសម័យកាលប្លង់គឺងាយលើគោអញ្ចឹងសំខាន់ធ្វើបិចឲ្យរកឃើញ vector n សិនដើម្បីរក vector n នេះគេគ្រាន់តែឲ្យស្គាល់ A យើងស្គាល់ហើយរក B B ជាចំណុចមួយនៃបន្ទាត់ស្គាល់ A B ហើយយើងស្គាល់ vector AB ស្គាល់ vector U យើងរកផលគុណនៃពី vector បានហើយផលគុណនៃពី vector នេះគឺ vector n នេះឯងរបៀបរកហើយដើម្បីរកវិធីចំណុច1តាង B ជាចំណុច1នៃបន្ទាត់ L នេះអញ្ចឹងយើងឲ្យ T ស្មើនឹង0មកកាលណា T ស្មើនឹង0 X ស្មើនឹង2នេះ T ស្មើនឹង0 Y ស្មើ11 T ស្មើនឹង0 Z ស្មើនឹង0អញ្ចឹងយើងបាន B ឥឡូវយើងបង្កើត vector AB ដល់ពេលមុនបង្កើត vector AB យើងដឹងថាបន្ទាត់ L នេះមានមេគុណប្រាប់ទិសវាអុយគឺអី1 A គឺ1 B គឺ2 C គឺកន្លះយើងស្គាល់អុយហើយអញ្ចឹងយើងរក AB AB យ៉ាងម៉េច AB ងាយទេគឺចង់រក AB យកអាប់ស៊ីតរបស់ B B គឺ2ដកអាប់ស៊ីតរបស់ A គឺ2ដក0គឺ2ដក1នេះយក Y របស់ B ដក Y របស់ A ដក1ដក1គឺថាដក2 0ដក1ដកទៅបូកអញ្ចឹងយើងបាន AB ស្គាល់ហើយអុយស្គាល់ហើយចង់រោអិនងាយទេរោអិនគឺ AB គុណនឹងអុយគឺរោតាមវិធីណាគឺចង់រោវិកតឺអិនផលគុណនៃពីរវិកតឺងាយទេ EC នេះយក AB មក2 11 1តោះនេះយកអុយមកដាក់មកករណី1 2 10អញ្ចឹង E នេះគេកាត់នេះមកសល់ដក2
1កន្លះទៅ G G កាត់មក21 1កន្លះទៅ K 21 12ត្រូវអញ្ចឹងយើងគារណីទៅវាឃើញចេះនេះជាវិកតឺអិនវិកតឺអិនដែរតែមានចាំពេលនេះចេះដឹងហើយ X បើវាគឺដល់3 Y នេះស្មើនឹង0 K វាអឺនោះអា Z បើវាស្មើនឹង6អញ្ចឹង N នេះយើងមាន X ស្មើនឹងដល់3 Y ស្មើនឹង0Z ស្មើនឹង6យើងស្គាល់វិកតឺអិនឥឡូវស្គាល់វិកតឺអិនស្គាល់ A ជាចំណុច1អញ្ចឹងយើងដឹងថាឥឡូវយើងដើម្បីរកសម័យការប្លង់យើងយក M នៅកន្លែងណាក៏នឹងនៅប្លង់នេះយក M យក M ជាចំណុច1នៃប្លង់ទៅយើងបាន AM ដើម្បីរកយើងបាន AM M នៅលើប្លង់យើងបាន AM AM គឺយក X ឯងយក X របស់ M ដល់ X របស់ A ណា A ហាយក X ឯងនេះ A យើង0x ដល់0វានៅ x y ដល់1 z ដល់1ទៅបូក1អញ្ចឹងយើងដឹងថា am យ៉ាងម៉េច am នឹងកែជាមួយ vector n អញ្ចឹងកាលណាកែផលគុណ scalar យ៉ាងម៉េច am កែនឹង n ផលគុណ scalar ស្មើនឹង0អញ្ចឹងយើងបានរកសម័យកាលកាលណារកសម័យកាលគឺប្រើផលគុណ scalar នៃ2 vector គឺអញ្ចឹងនេះអញ្ចឹងស្មើអញ32អញ្ចឹងអញយកគឺអញគឺដល់306នេះដល់3គុណនឹងនេះវេកទ័រនេះ x 0បាត់អស់ហើយ0អញ្ចឹង z នេះ6នេះ6 z អញ្ចឹងយើងគេអានេះទៅចំនួនទៅធ្វើបាត់ដល់ 3x បូក 6 z បូក 6 ស្មើនឹង0យើងសម្រួលទៅដល់ x អញ្ចឹងនេះជាសម័យកានេះជាសម័យការបស់ប្លង់សម័យកាប្លង់ដែលកាត់តាមអីកាត់តាមចំណុច a ហើយកាត់តាមបន្ទាត់នេះទៀតហើយដើម្បីទៀងទាត់ចង់ទៀងទាត់ធ្វើម៉េចទៀងទាត់យើងទៀងថាឥឡូវយើងដឹងថាប្លង់នេះកាត់តាម a ប្លង់កាត់តាម a លុះត្រាតែកតណេនេះរបស់ a នេះទៀងទាត់សម័យកាទៀងទាត់គឺជានោះចូលទៅ0 1ទៅមួយតើវានេះអារបស់យើងគឺ x ស្មើនឹង0 y ស្មើនឹង1 z ស្មើនឹង11ដល់យើងចំនួនទៅនេះ x នេះ0 y អត់មានទេ y អត់មានទេវា0អញ្ចឹង z ដល់11វា12បូកទៅវាទៅវាគឺស្មើគ្នាអញ្ចឹងអង្គទី1ស្មើអង្គទី2បានន័យថាប្លង់នេះប្លង់នេះកាត់តាម a ហើយនេះខ្ញុំនិយាយថាលើប្លង់នេះកាត់តាមបន្ទាត់ចង់ដឹងថាប្លង់កាត់តាមបន្ទាត់លុះតាយីចំនួន x y z ចូលទៅស្បែកការប្លង់ហើយគឺវាស្មើគ្នានេះចំនួន x នេះចូលទៅ2បូកទេចូលទៅនេះចំនួន y អត់មានទេយើងចំនួន z ចំនួនចូលទៅយើងទូទាត់ទៅវាគឺដល់ p ដល់ t បូកទេបូកពីខាងអង្គទី1ស្មើអង្គទីអញ្ចឹងយើងទៀងទាត់ទាំងចំណុចទៀងទាត់ទាំងបន្ទាត់គឺថាវាទៀងទាត់អញ្ចឹងនេះជាសម័យកានេះជាសម័យកាប្លង់ដែលកាត់តាម a ហើយកាត់តាមបន្ទាត់ទៀត